ខ្ញុំសូមចេញវីដេអូនេះផ្ដាំផ្ញើទៅលោកភុកសវុតបាទអភិបាលនៃគណៈអភិបាលស្រុកកងមាសបាទសូមលោកជួយឆ្លើយតបជាមួយនឹងអ្នកសារព័ត៌មានផងនៅពេលដែលអ្នកសារព័ត៌មានសូមការបំភ្លឺសូមការបកស្រាយអីតាមប្រព័ន្ធ Telegram ឬមួយក៏តាមរយៈទូរស័ព្ទអីសូមលោកអភិបាលស្រុកកងមាសហ្នឹងបាទលោកភុកសវុតបាទក្នុងនាមលោកជាមន្ត្រីបុគ្គលសាធារណៈដែលជាដៃគូមួយជាមួយនឹងអ្នកសារព័ត៌មាននិងក៏ជាមន្ត្រីមួយរូបបំរើឲ្យប្រជាពលរដ្ឋទូទាំងប្រទេសអញ្ចឹងក្នុងនាមខ្ញុំជាអ្នកសារព័ត៌មានមិនដឹងថាត្រូវរកវិធីសាស្ត្រណាដើម្បីសុំការបំភ្លឺពីលោកបន្តទៀតទេដោយសារដាក់ចូលតាម Telegram លោកចូលមើលហើយមិនឆ្លើយតបបាទមិនឆ្លើយតបអញ្ចឹងសូមផ្ដាំផ្ញើតាមវីដេអូនេះតែម្ដងសូមឲ្យលោកភុកសវុតហ្នឹងអភិបាលស្រុកកងមាសហ្នឹងជួយឆ្លើយតបនឹងបំភ្លឺជូនអ្នកសារព័ត៌មានផងជៀសវាងអ្នកសារព័ត៌មានធ្វើការផ្សព្វផ្សាយចេញទៅបែរជាប្រតិកម្មចេញសេចក្តីបំភ្លឺថាព័ត៌មានមិនពិតព័ត៌មានផ្សាយមិនគ្រប់ជ្រុងជ្រោយព័ត៌មានមិនសុំការបំភ្លឺពីអាជ្ញាធរមូលដ្ឋានស្រុកបែរជាចេញព័ត៌មានមិនទាន់សុំការបំភ្លឺបាទឥឡូវនេះខ្ញុំបានសុំការបំភ្លឺទៅលោកផ្ទាល់ហើយអញ្ចឹងលោកចូលមើលតែមិនតបអញ្ចឹងសូមលោកជួយបំភ្លឺឲ្យខ្ញុំផងទៀតបាទក្នុងនាមលោកជាអាជ្ញាធរមូលដ្ឋានស្រុកកងមាសបាទហើយខ្ញុំធ្វើអ្វីក៏ដោយខ្ញុំតែងតែសូមការបំភ្លឺពីអាជ្ញាធរក្រសួងមន្ទីរស្ថាប័នពាក់ព័ន្ធទាំងអស់តាមច្បាប់ស្តីពីរបបសារព័ត៌មានអញ្ចឹងហើយជិះវៀងថាព័ត៌មានមិនពិតជិះវៀងថាព័ត៌មានคล้ายព័ត៌មានប្រឌិតព័ត៌មានមួបង្កាច់អាជ្ញាធរមូលដ្ឋានសមត្ថកិច្ចបាទជិះវៀងអញ្ចឹងសូមលោកភុកសវុតហ្នឹងអភិបាលស្រុកកងមាសហ្នឹងជួយបំភ្លឺផងទៀតវាគ្រាន់តែបំភ្លឺវាអត់មានអីពិបាកទេបាទក្នុងនាមយើងជាមន្ត្រីអាជ្ញាធរមូលដ្ឋានណាបាទបើយើងមិនមានអ្វីបំភ្លឺជូនអ្នកសារព័ត៌មានទេព្រោះរឿងពិតអាហ្នឹងយើងប្រាប់ទៅថាយើងរវល់ទៅបាទតែបើរឿងហ្នឹងវាមិនពិតទេអាហ្នឹងសូមលោកជាអាជ្ញាធរមូលដ្ឋានហ្នឹងជួយបំភ្លឺជូនអ្នកសារព័ត៌មានផងវាអត់អស់ថ្មទូរស័ព្ទវាអត់អស់លុយវាអត់អស់កម្លាំងអីទេគ្រាន់តែឆ្លើយមកបន្តិចជូនអ្នកសារព័ត៌មានដើម្បីជៀសវាងអ្នកសារព័ត៌មានផលិតព័ត៌មានផ្សព្វផ្សាយព័ត៌មានទៅប៉ះពាល់ដល់កិត្តិយសស្ដីថ្លៃថ្នូរបុគ្គលឬមួយកិត្តិយសស្ដីថ្លៃថ្នូររបស់ភូមិឃុំស្រុកខេត្តអញ្ចឹងហើយជៀសវាងបាទហើយជាទូទៅមហាជនក៏ដូចជាអ្នកបណ្ដាញសង្គមតំណែងមួយចំនួនតែងតែបន្ទោសអ្នកសារព័ត៌មានថាអ្នកសារព័ត៌មានធ្វើព័ត៌មានមិនសុំការបំភ្លឺភាគីពាក់ព័ន្ធទាំងអស់ចេះតែចុះផ្សាយផ្ដេសផ្ដាសចេះតែចុះផ្សាយមួបង្កាច់បរិហាបង្កាច់គេដល់ឬមួយក៏រំលោភទៅលើឯកសិទ្ធិបុគ្គលបាទនឹងមតិនៅសាធារណជនទូទៅបាទតែឥឡូវនេះអ្នកសារព័ត៌មានសុំការបំភ្លឺហើយអញ្ចឹងសូមលោកភុកសវុតហ្នឹងជាអភិបាលស្រុកកងមាសហ្នឹងគួរឆ្លើយតបជាមួយអ្នកសារព័ត៌មានផងទៀតកុំចូលមើលឲ្យមិនតបមិនឆ្លើយអីចឹងគឺពិបាកមែនតើក្នុងនាមយើងជាមន្ត្រីបុគ្គលសាធារណៈមួយរូបបាទខ្ញុំមិនចង់ដល់ពេលអ្នកសារព័ត៌មានយើងធ្វើការផ្សព្វផ្សាយទៅប្រើនៅគេហៅថាវប្បធម៌មួយប្តឹងបាទមិនឆ្លើយតបមិនបកស្រាយមិនបំភ្លឺដល់ពេលគេផ្សាយទៅថាគេផ្សាយបរិហាបង្កាច់គេញុះញង់ឲ្យមានការរើសអើងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាចណាមួយអីចឹងទៅណាបាទហើយចាប់ផ្ដើមចំណាត់ការនីតិវិធីប្តឹងអ្នកសារព័ត៌មានទៅតុលាការបាទតែខ្លួនឯងអត់ឆ្លើយបំភ្លឺជូនអ្នកសារព័ត៌មានទេបាទហ្នឹងខ្ញុំឧទាហរណ៍កន្លងទៅដែលខ្ញុំជួបប្រទះខ្ញុំអត់មានបានចោទប្រកាន់ថាលោកភុកសវុតហ្នឹងទេបាទតែខ្ញុំទទូចស្នើសុំក្នុងនាមលោកភុកសវុតជាអភិបាលស្រុកកងមាសហ្នឹងសូមឆ្លើយតបជាមួយអ្នកសារព័ត៌មានផងទៀតក្នុងនាមលោកជាមន្ត្រីជាដៃគូសហការជាមួយអ្នកសារព័ត៌មានណាតាមអនុសាសន៍លើកឡើងកន្លងទៅរបស់អតីតនាយករដ្ឋមន្ត្រីគឺសម្ដេចតេជោហ៊ុនសែនគឺសម្ដេចពុកតែម្ដងអញ្ចឹងហើយសូមឆ្លើយតិចទៅទៀតករណីហ្នឹងវាយ៉ាងម៉េចយើងឆ្លើយទៅបើយើងរវល់បើយើងជាប់ប្រជុំឬមួយជាប់ការងារឬមួយយើងនៅសម្រាប់មិនទាន់ងើបពីដេកទេអានេះយើងឆ្លើយតាមហ្នឹងទៅវាចាប់រឿងហើយបាទអញ្ចឹងខ្ញុំសូមផ្ដាំផ្ញើវីដេអូហ្នឹងទៅលោកភុកសវុតអភិបាលស្រុកកងមាសផងទៀតបាទសូមអរគុណ